ដើមសម្អាតក្រោយផ្ទះឲ្យបងប្អូនខ្ញុំខ្លះពូឌឿនខ្លះនៅសាបងគាត់ទៅវះហើយគាត់ធ្វើការងារធ្ងន់តិចចាហើយខ្ញុំសម្អាតក្រោយនេះគឺរៀបចំសាបហើយធ្វើផ្ទះបាយនៅខាងក្រៅផ្ទះបងប្អូនយើងនៅតែក្នុងផ្ទះពេកក៏អត់កើតដែរចាកន្លែងនេះដោយសារខ្ញុំទុកយូរជាងគេដីវាអត់ទាន់ហាប់ល្អបងប្អូនវានៅខាងក្រោយផ្ទះយើងអត់បានបុកវាប្រកបជាមួយថ្មហើយអាធាក់ឡានចូលអតល់អញ្ចឹងទៅបើយើងឆាប់ធ្វើវាទៅវាអត់ទាន់ស្រុតទៅពេលដែលយើងសាបទៅធ្វើឲ្យប្រេសសាបយើងនេះបងប្អូនដល់ពេលភ្លៀងបានមេមកធ្វើឲ្យដីយើងហ្នឹងវាហូរដល់ពេលចាំទៅបានដីយើងហាប់ល្អបើយើងចាក់ថ្មីហើយយើងឆាប់សាបឆាប់ចាក់ស៊ីម៉ងពេកដីយើងហ្នឹងវាអាលំពេលយើងសាបទៅវាប្រេះសាបចាបន្ទាប់ពីយើងរៀបចំរើអីបានចេញទៅគឺខ្ញុំចាប់ដើមឈូសឆាយដីហើយប្រហាប់វាឲ្យវាណែនទៅតាមអរុណដែលវាហូរទឹកនឹងហើយយើងចាប់ដើមហៅថ្មមកបុកវាមកសាទៀតបុកវាចូលឲ្យហាប់ណែនល្អហើយយើងសាបបានហើយចាឡើយនេះគឺខ្ញុំឲ្យលោកពូនៅចិត្តផ្ទះគាត់ជាងដែកដែរគាត់មកធ្វើស្ទីឌីយោឲ្យខ្ញុំនៅក្រោយផ្ទះគាត់ផ្សារដែកហើយយើងដាក់សង្កសីពីលើវិញហើយសង្កសីគឺសង្កសីសល់ផ្ទះចាស់របស់ខ្ញុំនៅយើងខ្ញុំអាចដាក់វាប្រើវិញបានបងប្អូនចាកន្លែងណាដែលវាមានប្រហោងអីយើងអាចបិទកាវវិញបានអញ្ចឹងណាគាត់ផ្សារក្រងបានខ្លះហើយចាប់ផ្ដើមពេលផ្សារក្រងហើយគាត់នឹងលើកសង្កសីយកមកតែបន្ទាប់មកទៀតក្រៅពីនោះគឺខ្ញុំត្រូវធ្វើផ្ទះបាយពីអាស័យវាមើលទៅឃើញស្អាតចាហើយអញ្ចឹងគឺខ្ញុំឲ្យពូធ្វើមកដំណាក់កាលសិនហើយមកដំណាក់កាលទៀតខ្ញុំទៅទិញអាស័យយកមកបិទបាំងខ្លួនឯងបន្ថែមបាយទុកនោះខ្ញុំទុកទៅបងប្អូនទាំងអស់គ្នាមួយថ្ងៃមុនខ្ញុំទៅបេះកសាំងជាមួយវ៉ាន់បានកសាំងមកចាស់ល្មមនៅឃើញថាចង់កាប់វាឆ្កៀលដាក់គីឡូខ្លះហើយនៅឃើញថាចង់ញ៉ាំប្រហុកឆៅបងប្អូនខ្ញុំធ្លាប់ប្រាប់បងប្អូនយូរដែរខ្ញុំចង់ញ៉ាំប្រហុកឆៅកសាំងគេច្រាមញ៉ាំនៅក្រោយផ្ទះខ្ញុំនេះគ្រឿងផ្សំខ្ញុំអត់មានអីច្រើនទេបងប្អូននេះគឺប្រហុកសាច់ចាប្រហុកនេះគឺប្រហុកត្រីកាភ្លៀងអត់មានឆ្អឹងទេហើយខ្ញុំបានលាងសម្អាតរួចរាល់ហើយខ្ញុំយកមកគេច្រាមប្រហុកឆៅចាហើយយើងមានម្ទេសមួយចានអ្នកបងប្អូននេះម្ទេសហើយគ្រឿងផ្សំយើងបន្ថែមនោះមានតែស្ករប៊ីចេងហើយកសាំងហើយយើងនឹងមានជីនាងវងក៏ច្រាមដាក់ជាមួយផងដែរចាហើយក្រៅពីនោះបងប្អូនតាពាំងខ្លីបងប្អូនមួយចំនួនគាត់ស្គាល់ហើយតាពាំងខ្លីគឺជាតាពាំងមួយមុខដែលអាចញ៉ៅទាំងសបកហើយបកញ៉ាំឆ្ងាញ់ហើយវាឈ្ងុយខុសតាពាំងព្រៃតាពាំងចិននិងខុសតាពាំងស្រុកពីពងយើងហើយនេះគឺខ្ញុំកំងមក3គីឡូមើលទៅដូចច្រើនគីឡូតែដូចតិចបងប្អូនចាតាពាំងមួយមុខនេះគឺធ្វើសាឡក៏បានស្ងោរញ៉ាំក៏បានយើងឆាក៏បានដូចតាពាំងយើងធម្មតាដែរគ្រាន់តែថាវារសជាតិឈ្ងុយឆ្ងាញ់ជាងតាពាំងយើងធម្មតាតាពាំងព្រៃចាតាពាំងនេះពិសេសរបស់វាឆ្ងាញ់ជាងគេគឺស្ងោរតែថ្ងៃនេះគឺជម្រើសរបស់ខ្ញុំគឺយកមកស្ងោរបងប្អូនហើយមិញនេះគឺខ្ញុំបានប្រកាសជូនពីទាល់ហើយអញ្ចឹងចាំមកតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាពីវិធីច្រាំប្រហុកឆៅញ៉ាំបន្លែស្រស់ហើយនឹងស្ងោរតាពាំងជាលក់ជាមួយប្រហុកឆៅយើងចាមុនដំបូងខ្ញុំត្រូវកាប់វាសម្អាតសិនហើយខ្ញុំយកទៅលាងយកទៅដាក់ស្ងោរមុនគេដោយសារយើងត្រូវប្រើពេលវាបងប្អូនពាំងនេះទ្រាំតែមកដល់ខ្ញុំពីថ្ងៃដែរបងប្អូនអញ្ចឹងវាចាស់គល់វាបន្តិចតែយើងចាត់វាចាស់នេះហើយតាពាំងនេះគឺយើងស្ងោរតង់សម្បកវា
សម្អាតវាយ៉ាងមកតាពាំងខ្លីនៅខាងតំបន់អូរ៉ាល់វាធំជាងតាពាំងខ្លីនៅខាងស្រុកនៅខាងកម្ពុជាក្រមនៅខាងកម្ពុជាក្រមតាពាំងខ្លីវារៀងទូជាងហ្នឹងហើយវែងពេលយើងស្ងោរទៅឆាប់ឆ្អិនល្អតំពាំងដែលរៀងធំគឺខ្ញុំពុះជា4បែបនេះចាឲ្យវាឆាប់ឆ្អិនដល់ក្នុងហើយទូចគឺខ្ញុំអត់ពុះទេចាប៉ុណ្ណឹងមកបងប្អូនអូខេឥឡូវនេះខ្ញុំចាក់សំបកចេញហើយយកវាទៅលាងតាពាំងហ្នឹងខ្ញុំខ្លាចត្រង់អារោមវាហ្នឹងណាបងប្អូនពេលវាចាក់ចូលសាច់ទៅឈឺល្មាស់វានៅមានដីផុកតិចអញ្ចឹងទៅខ្ញុំដុសវាសម្អាតបន្ថែមអូខេឥឡូវនេះខ្ញុំស្ងោរតាពាំងទុកចោលរៀងយូរដែរមើលជាក់ស្ដែងពេលវាអាចល្មមញ៉ាំហើយខ្ញុំនឹងស្រង់ចេញហើយឥឡូវមកស្គៀលកសាំងជាមួយម៉ាក់ខ្ញុំមានសាកសាំងច្រើនដែរបងប្អូនពេលដែលស្គៀលហើយទើបខ្ញុំចាប់ផ្ដើមទៅច្រាំប្រហុកថ្ងៃនេះបានស្រីឡង់ cooking vlog ចូលមកទៀតហើយថ្ងៃហ្នឹងម៉ាក់ខ្ញុំរៀងស្រួលខ្លួនបានជួយមកធ្វើម្ហូបកូនបងប្អូនចាបាទអត់ស្រួលសងំហើយបងប្អូនណាថ្ងៃខ្លះក៏ឃើញម៉ាក់ខ្ញុំថ្ងៃខ្លះក៏អត់ថ្ងៃនេះសប្បាយចិត្តមែនតើបងប្អូនមិញនេះមានfan ខ្ញុំម្នាក់គាត់ចូលទិញកាហ្វេខ្ញុំfan ខ្ញុំម្នាក់គាត់ឈ្មោះ WPM ចាដែលគាត់ជួយទិញបាយមីកាហ្វេនេះខ្ញុំណាសរុបទៅគឺ5កែវចាហើយបើបងប្អូនជួយ support នាងខ្ញុំកុំភ្លេចចូលនៅក្នុង description ចាជួយទិញកាហ្វេនាងខ្ញុំផងកាសាំងខ្លះយ៉ាងខ្ចីកាសាំងខ្លះយ៉ាងចាស់តែបើចាស់វាល្អជាងខ្ចីហ្នឹងបងប្អូនបើខ្ចីពេកក៏អាចយកបានដែរវាល្អតែបើចាស់គ្រាប់វាពណ៌លឿងខ្លាំងហើយវាជូរអាចចាស់តែបើស្ទើរប៉ុណ្ណឹងយើងងាត់ស្លបានទៅម៉ាក់ណោះប្រឡាក់អំបិលស្លហើយយើងទិញពីផ្សារពីថងជូរញ៉ាញ់ហ្មងម៉ាក់រត់សាន់ធ្លាក់ព្រើអូខេបងប្អូនទាំងអស់គ្នាមិញនេះខ្ញុំទៅបេះកញ្ឆែតហើយម៉ាក់ខ្ញុំគាត់នៅឆ្កៀលកសាំងហើយបានមួយចាននិងមួយថាសហើយនេះគឺគ្រឿងផ្សំខ្ញុំម្ទេសហើយនឹងជីនាងវងហើយនេះគឺប្រហុកឥឡូវនេះខ្ញុំចាប់ផ្ដើមមកច្រាំប្រហុកយើងណាប្រហុកនេះគឺខ្ញុំចាក់ទៅទាំងអស់ច្រាំប្រហុកកសាំងសម្រាប់ខ្ញុំគឺយកហឹលខុសហើយបងប្អូនចាហើយម្ទេសអីនេះគឺខ្ញុំបានលាងរួចរាល់ហើយខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នាម្ហូបខ្មែរយើងបានតែផុកឆៅមួយចាំកសាំងនេះមួយអីហ្មងម្ទេសយើងបានម៉ត់ល្មមហើយយើងចាក់កសាំងចូលកសាំងដាក់មកជូរណាបងប្អូនចាវ៉ាវចាំភ្លក់ទៀតច្រាំបែបហ្នឹងឲ្យចូលសពជាមួយសាច់ប្រហុកយើងហើយនឹងម្ទេសហលហោះដាក់ជូរញ៉ាញ់បន្តិចឆ្ងាញ់ណាស់បងប្អូនហើយខ្ញុំដាក់ប៊ីចេងចូលបន្ទាប់មកទៀតខ្ញុំដាក់ស្ករសចូលស្ករសខ្ញុំប្រើ2ស្លាបព្រាបាយកន្លះហើយខ្ញុំដាក់ជីចូលខ្ញុំក៏ច្រាំចូលជាមួយគ្នា
បានគេច្រាមដូចរាល់ហើយបងប្អូនឥឡូវនេះយើងងាកមកប្រឡាក់កាសាំងយើងម្ដងកាសាំងនេះគឺខ្ញុំប្រឡាក់អំបិលប៉ុន្តែខ្ញុំប្រឡាក់តិចតិចខ្ញុំមិនប្រើអំបិលច្រើនទេហើយខ្ញុំច្បល់ចូលគ្នាវាសោះខ្ញុំញាត់ដាក់ក្នុងកន្លងមកកន្លោចង់អត់នៅសល់បន្តិចឥឡូវខ្ញុំប្រឡាក់នេះមួយទៀតដាក់អត់អស់បាទមកល្មមល្មមបងប្អូនខ្ញុំថាដាក់2កតោឥឡូវតាម1កតោបានមកប្រអប់ពេលដែលយើងចង់ញ៉ាំស្លម្ជូរស្លអីគឺយើងត្រូវមានម្ជូរស្រាប់ចាប៉ុន្តែបើយើងយកមកក៏ច្រាមផុកឡើងកើតទេណាបងប្អូនដោយសារយើងប្រឡាក់អំបិលវាហើយបើយើងយកមកទៀតគឺវាប្រៃអញ្ចឹងបានតែស្លម្ជូរមួយមុខទេចាអូខេបងប្អូនមិញនេះខ្ញុំសាកមើលទំពាំងយើងវាបានទុនលលមល្អហើយចាអញ្ចឹងខ្ញុំដួសអាទូទូយកមកញ៉ាំប្រហុកសិនបើកកម្របឆ្នាំងមកក្លិនឈ្ងុយហ្មងឡើងក៏អូយើងលើកអាទូចមកញ៉ាំសិនបាទធំយើងទុកឲ្យវាអាឡូមជាងនឹងតិចឥឡូវនេះវាក់យើងញ៉ាំបានទេបងប្អូនបន្លែយកមានច្រើនទេមានកញ្ឆែតហើយនឹងទំពាំងនឹងធ្វើជាលក់យកហ្មងវ៉ាវបងប្អូនអូខេបងប្អូនឥឡូវនេះចូលរួមញ៉ាំបាយជាមួយនឹងខ្ញុំឆែតនេះខ្ញុំបានបេះវាសម្អាតជួយរាល់ហើយហុកឆៅនោះត្រូវតែឆែតហ្មងបងប្អូនចាអូវ៉ាវសំខាន់ណាស់ពណ៌ប្រហុកហើយនឹងគ្រឿងយើងឡើងក្រហមមកទេហើយនឹងចាបញ្ញាបងប្អូនទាំងអស់គ្នានេះមើលខ្ញុំចុចនេះអូវ៉ាបងប្អូនខ្លះគាត់ចូលចិត្តផុកកញ្ច្រាំមានគុលក្រៃតែខ្ញុំអត់ទេផុកកញ្ច្រាំឆៅខ្ញុំចូលចិត្តបែបនេះហើយបងប្អូនខ្លះគាត់ដាក់អង្ក្រងចាបងក្រងខាងមកមើលទំពាំងទៅម្ដងបកសម្បកមកឡើងថយឡមហ្នឹងបងប្អូនណាចាក៏អបស្រៀងពតខ្ញុំនិយាយអត់ខុសទេយើងញ៉ាំមួយទឹកគ្រឿងក៏ត្រូវទឹកត្រីក៏ត្រូវចាមួយបងប្អូនសាច់កាប៉ាំងវាផ្អែមទៀតចាមានជាតិហ្មងហើយក្លិនវាក៏អប់ឆ្ងាញ់ហ្មងតែយើងស្ងោរទាំងសបកអញ្ចឹងវាមានទឹកដមចេញពីក្នុងកាប៉ាំងមកទៀតចា
sum tô bằng phao nọ ngay phải nhảm là bọc ngắn bằng phao mai nó đây mình tôi chụp học mẹ này bằng phao